พุทธับปังวอดนะกอดแปร่งตรงยุ่งจังสร้างแปร่งลุ่งตรูหายทุ่งตรอนนึ่งพกตอนหาแต้งใบแป้งปอนยอมยี่จิงจวนดอยกามเต็มแรงดอยกามเต็มแรงเมียนฉันอามาตเฉลียงฉลาดต้องหาหาเชียนในได้เชียหมอหาเส้นรุงร้อนตอนจัดหายเจ็งเกียเซ็งปล่อยจำในฉน้ำมอมีในฉน้ำมอมีเนี่ยกะเรียกฉน้ำรอแบ่งดองไว้ฉลาดรวมฉันอามาตฉลาดบุญยุบทีต้องหายไอ้อ่องแปร่งสดทอดทางมณีดอลตีสร้างพนุงบัวชีสำนังบัวชีสำนังปิ้งสะปิ้งบ่อระไม่อังพิเลงขัดตะกาព្រះនាងសជាតាត្រង់ថ្វាយព្រះចំភក្ត្រមេឃុំបាយ៉ាងពេញមហាភិជាអ្នកក្រោមហារុក្ខង្គោធិងព្រឹកសាគោធិងព្រឹកសាព្រះអង្គតទូលរំព្រះដីកាន់ភាជន៍មានថ្លៃអធិដ្ឋានសច្ចាបើអាត្មាអញបានត្រង់ហើយណាសូមភាជន៍ជាត្រាអន្តែច្រាំងទឹកអន្តែច្រាំងទឹក45កុំនូតដំបាយនាងសជាតាថ្វាយក្រោមរំពោធិព្រឹកសោយប្របមាត់ស្ទឹងអរញ្ញកាទឹកអស់ហើយរំលឹកបញ្ជាភាជមាសបញ្ជាភាជមាសភាជកំដែច្រាំងទឹកបាន80ហັດទើបរស័តលិចរំពេចអោភៀងអើលអង្កលនិកសំលេងភិជមិញនិករាជប្រកាសព្រះបានត្រង់ហើយព្រះបានត្រង់ហើយ
ពុនឈ្នះមីប្រជាបានស្បាយនគរវត្តចាប់បដិងសំធិងទៀតហើយប្រកាសច្បាស់ដោយគោរពពុទ្ធគុណអើយគោរពពុទ្ធគុណសំដាច់តែចូលអាសូព្រេកសំរងលោកជំទាវបណ្ឌិតផងពុទ្ធសាសនិកជនសាងផ្លូវវិហារគត់គោរពពុទ្ធគុណសូមមានព្រះជន្មយឺនយូរអង្វែងអើយសូមមានព្រះជន្មយឺនយូរអង្វែងអើយតាមបណ្ណាល័យមានសល់ស្នាដៃ
សូមជួយអបបឋមគ្រប់វត្តអារាមឬតាមបណ្ណាល័យមានតល់ស្នាតៃសូមជួយអបបឋមនគរវត្តនឹងផ្ដើមផ្ដុំរៀបចំយកមកបោះគុំចែកតាយទូល